សកម្មភាពខ្លះៗក្នុងការទទួលយកនៅមេដាយនៅ A+. យ៉ាប់ឥឡូវយើងនៅតែងខ្លួនសិនហើយជិះម៉ូតូទៅ and ដល់ហើយអ្នកគ្នានៅរីបណ្ឌិតកម្ពុជារដ្ឋសភាកម្ពុជាហើយយើងជិះចូលទៅក្នុង and យើងរកកន្លែងចតម៉ូតូអ្នកគ្នាកន្លែងហ្នឹងវាធំខ្លាំងណាស់ហើយអឺលយខ្លាំងដែរ and this, it is me, right? ហើយនឹងកន្លែងហ្នឹងឈរថតមកស្ទូដែរហើយដើរចូលទៅក្នុងហើយបានឃើញលោកគ្រូដែរនេះថតលោកគ្រូហើយអឺបានចូលទៅ selfie អីខ្លះៗដែរហើយទៅចូលក្នុងបន្ទប់ទឹកចូលថតទៀត and នេះអាហារពេលព្រឹករបស់គេអ្នកគ្នាហើយចូលទៅដល់ហលទៅគេមានការនិយាយពីអឺនិយាយពីសិស្សហើយក៏ដូចជាចំណាប់អារម្មណ៍សិស្សនិទេសអេក៏ដូចជាបេក្ខជនដែលគាត់បានទទួលបានជ័យលាភីផងដែរហើយនិយាយពីលោកគ្រូអ្នកគ្រូដែលគាត់បានសំណេះសំណាលអីចង់ហើយក៏មានយីកេឲ្យយើងមើលដែរគ្នាសើចខ្លាំងមែនតើហើយក៏មានការនិយាយអំពីចំណាប់អារម្មណ៍លោកគ្រូដែលឃើញសិស្សទទួលបានទេហើយក៏ចាប់បន្ទាប់មកក៏ចាប់ផ្ដើមតម្រង់ជួបគ្នាដើម្បីទទួលបាននៅមេដាយចំណងបានតសាទៅលើមុខវិជ្ជាគីមីគណិតរូបហើយនិងជីវៈផងដែរហើយនេះគឺមេដាយដែលខ្ញុំទទួលបានហើយចេញមកក្រៅក៏ខ្ញុំបាន selfie មួយមិត្តខ្ញុំក៏ដូចជាថតវីដេអូក្នុងការរៀបជា train អីចឹងទៅអ្នកគ្នា and this is the last. Bye bye អ្នកគ្នា. Thank you.